ជាបំរែងឱកាសទៅមកអូននេះរកឆ្នាំទៅលេខឆ្នោតលេខឆ្នោតលេខឆ្នោតលេខសកលវិទ្យាលមិនអត់ចង់រងរាប់ទេចង់ឲ្យកូនមានអនាគតចង់ឲ្យកូនមានអនាគតចង់បានសេចក្តីសុខយ៉ាងហើយបាទខ្ញុំចង់ជាសំណួរសួរថាចង់អ្នកខ្លះរស់នៅបរទេសហើយឆៃរកចង់បើចង់បានជួបកូនខ្លួនឯងនៅអូស្ត្រាលីហើយ បងប្អូនរស់នៅនៅស្រុកណាទៅអីបើមកសុខហើយទៅនៅណាទៅបាទនេះផ្ទុយគ្នាបងប្អូនអញ្ចឹងបានថាបើយើងបានសុខហើយយើងសុខទៅទុកកុំតែគេប្រវាន់កុំតែជិះជាន់កុំតែមើលនេះខ្មែរលោកប៉ាណាបងប្អូនខ្ញុំមិនចង់និយាយទេខ្ញុំមិនចង់និយាយរឿងការពិតណានិយាយមួយខែខ្ញុំកុំអស់ដែរប្រព័ន្ធសុខភាព ប្រព័ន្ធអប់រំការកំពីសង្គមវាអត់មានដូចជាចង់និយាយលេខដូចនៅប្រទេសអូស្ត្រាលីបើជារដ្ឋគេមានការកំពីពីរដ្ឋមានការកំពីពីរដ្ឋបើជារដ្ឋគេមានស្អីមានរដ្ឋកំពីបើបងប្អូនគេមើលបើយើងចង់ធ្វើឯកសារមួយបើមិនសុខលុយទេគេធ្វើឲ្យអានេះប៉ុន្តែសុខគេណាចាំបាក់សុខលុយរដ្ឋគេកំពី ព្រោះអ្នកធ្វើការងាររបស់គេស៊ីប្រាក់ខែជារបស់គេជាបងប៉ុនគេជួយមើលការខុសត្រូវរបស់អស់ចូលយើងបើអស់តើយើងសុខចិត្តបាត់ភ្នែកបាត់ជីឲ្យជារបស់ខ្លួនយើងរស់នៅបែបនេះដោយឯកឧត្តមប្រធាននៃលោកមេបសាលោកមេបសាថាការពីលោកនៅជនបទតើផឹកនៅជនបទយ៉ាងម៉េចគឺបឹងមួយតែទាំងមួយគោផឹកមកខាង มนุษย์มนุษย์ขามาข้างเพียบมนุษย์ผัดวิโดติเนี่ยมนุษย์นั้นสร้างคนในจมูกเนี่ยว่าตอนนี้ในที่กรงเกิดพัฒนาตัดมาสินจำเนี่ยที่กรงเนี่ยจะบอกแก่มนุษย์ในที่นี้นะเมื่อเดือนเนี่ยเราเริ่มร้อนเมื่อเดือนมันเกิดยังมันเกิดสัตว์เรื่องไร้สังคมต้องออกจะให้ปลาตัดจัดหมดยึดช่องตัวไปหรือปลาอย่างไรบ้างเกิดประเภทของไทยเกิดประเภทของไทยอย่างนั้นเราจึงออกถอยเลย